องค์การ4พอเตรียมพยานลิขิตบางจำหอได้มีมูลเลียนหัดเลขาទៅកាន់រដ្ឋាភិបាលចំនួន3គឺរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលវៀតណាមឥណ្ឌូនេស៊ីដើម្បីបញ្ឈប់ការជួញដូរសត្វឆ្កែនិងឆ្មានៅក្នុងតំបន់អាស៊ីអាគ្នេយ៍យោងតាមរបាយការណ៍របស់អង្គការ4 Paws ឬក៏ហៅថាកញ្ញា4នៅប្រទេសកម្ពុជាវៀតណាមនិងឥណ្ឌូនេស៊ីមានសត្វឆ្កែនិងឆ្មាជាង10លានក្បាលត្រូវបានសម្លាប់ជារៀងរាល់ឆ្នាំដើម្បីយកសាច់ហើយការជួញដូរសត្វឆ្កែឆ្មានេះវាមិនត្រឹមតែជាអំពើសាហាវព្រៃផ្សៃប៉ុណ្ណោះទេតែថែមទាំងបង្កហានិភ័យដល់ការកើតមានជំងឺពីសត្វមកមនុស្សថ្មីថ្មីជាច្រើនដូចជា COVID-19 ជាដើមហើយក៏អាចបណ្តាលឲ្យមានការគំរាមកំហែងសុខភាពសាធារណៈផ្សេងទៀតដូចជាជំងឺឆ្កែឆ្កួតជាដើមមើលឃើញបញ្ហាប្រឈមហានិភ័យទាំងនេះអង្គការ4 Paws បន្ទាប់ពីប្រមូលបាន1លានហត្ថលេខាពីប្រជាជន1លានអ្នកមកពីជុំវិញពិភពលោកដែលបានចូលទៅលេខាលើញត្តិរបស់អង្គការសុខាភិបាលសត្វពិភពលោកដែលអំពីនីវឲ្យបញ្ឈប់ចំនួនសត្វឆ្កែឆ្មាដ៏គុកគឺនៅអាស៊ីអាគ្នេយ៍បានផ្ញើលិខិតចំហដែលមាន1លានហត្ថលេខានេះទៅកាន់រដ្ឋាភិបាលកម្ពុជាវៀតណាមនិងឥណ្ឌូនេស៊ីដោយជូនដំណឹងអំពីការយកឃើញជាសកលនៅក្នុងតំបន់ពាក់ព័ន្ធនឹងការប្រឆាំងនឹងការជួញដូរសត្វឆ្កែនិងឆ្មានិងអំពីនីវឲ្យពួកគេចាត់វិធានការជំនួសមុខឲ្យប្រជាជន1លាននាក់នៅទូទាំងពិភពលោករួមទាំងប្រជាពលរដ្ឋនៅអាស៊ីអាគ្នេយ៍រាប់សែននាក់ដែលបានចុះហត្ថលេខានៅលើញត្តិនេះផងដែរតាមរយៈលិខិតចំនួន5សន្លឹកដែលមាន1លានហត្ថលេខាខាងលើអង្គការ4 Paws បានជំរុញឲ្យរដ្ឋាភិបាលប្រទេសទាំង3ណែនាំហាមឃាត់ទាំងស្រុងលើការជួញដូរសត្វឆ្កែនិងឆ្មានៅទូទាំងអាស៊ីអាគ្នេយ៍ដើម្បីការពារសុខុមាលភាពមនុស្សនិងសត្វនិងការពារមិនឲ្យមានមហន្តរាយសុខភាពសាធារណៈនាពេលអនាគតអង្គការ4 Paws លើកឡើងថាសត្វឆ្កែនិងសត្វឆ្មាដែលពាក់ព័ន្ធនឹងការជួញដូរនេះច្រើនតែជាសត្វចិញ្ចឹមដែលត្រូវបានគេលួចឬសត្វអនាថាតាមដងផ្លូវដែលត្រូវបានគេចាប់ដាក់នៅក្នុងទ្រុងតូចៗហើយត្រូវបានសម្លាប់យ៉ាងសាហាវនៅតាមភោជនីយដ្ឋានផ្សារនិងកន្លែងសម្លាប់សត្វទូទាំងអាស៊ីអាគ្នេយ៍យោងតាមការស្រាវជ្រាវរបស់អង្គការ4 Paws មានចំនួនប្រជាជនក្នុងតំបន់ជាច្រើនលើសលប់មិនដែលបានហូបសត្វឆ្កែឬសត្វឆ្មានោះទេការស្រាវជ្រាវនេះបានបង្ហាញផងដែរថាអ្នកទេសចរជាច្រើនប្រឆាំងនឹងការជួញដូរនេះដោយពួកគេបានរីកាអំពីភាពភ័យរន្ធត់របស់ពួកគេជាញឹកញាប់នៅពេលប្រទះឃើញការជួញដូរសត្វឆ្កែឆ្មានៅអាស៊ីអាគ្នេយ៍លោកស្រីវិជាបណ្ឌិតខេតូរីនភូឡាដែលជាពេទ្យសត្វនិងជាប្រធានទទួលបន្ទុកសុខភាពភាពសត្វអនាថាប្រចាំតំបន់អាស៊ីអាគ្នេយ៍លើកឡើងថាការប្រយុទ្ធប្រឆាំងនឹងការជួញដូរសត្វឆ្កែនិងឆ្មារបស់អង្គការ4 Paws គឺដើម្បីបញ្ចប់ដោយនិរន្តរភាពលើការជួញដូរសត្វឆ្កែនិងឆ្មាដ៏គូខើនៅអាស៊ីអាគ្នេយ៍ដែលអង្គការ4 Paws បានចាប់ផ្ដើមយុទ្ធនាការមួយលើឆាកអន្តរជាតិនិងថ្នាក់ជាតិនៅប្រទេសកម្ពុជាឥណ្ឌូនេស៊ីនិងប្រទេសវៀតណាមចំណែកលោកបណ្ឌិតកាវ៉ាន់វីគូក្រេចាដែលជាពេទ្យសត្វនិងជាអ្នកគ្រប់គ្រងគម្រោងនៃយុទ្ធនាការបញ្ចប់ការជួញដូរសត្វឆ្កែឆ្មាបាននិយាយថាតាមរយៈការងារនៃកិច្ចសហប្រតិបត្តិការអប់រំជាមួយអាជ្ញាធរសហគមន៍មូលដ្ឋាននិងភាគីពាក់ព័ន្ធផ្នែកទេសចរគោលដៅរបស់អង្គការ4 Paws គឺចង់ឲ្យរដ្ឋាភិបាលនៅអាស៊ីអាគ្នេយ៍ណែនាំពង្រឹងនិងអនុវត្តច្បាប់ការពារសត្វដើម្បីបញ្ចប់ការចាប់យកសម្លាប់និងបរិភោគសត្វឆ្កែនិងឆ្មានេះមិនត្រឹមតែជាការការពារសត្វប៉ុណ្ណោះទេប៉ុន្តែថែមទាំងការពារមនុស្សផងដែរពីហានិភ័យសុខភាពសាធារណៈព្រោះជំងឺរាតត្បាត COVID-19 ថ្មីៗបានបញ្ជាក់រឹតតែច្បាស់អំពីគ្រោះថ្នាក់នៃការជួញដូរសត្វរស់នេះ។